จัตตาเราทอคือโปทั้งหลายบุญประการคืออายุมวยก็สมัยออกโลกเนี่ยเขาพระองค์มีปัจจุบันมีอายุยืนอยู่ประมาณ10,000 ឆ្នាំวันนะก็สมออกโลกเนี่ยเขาพระองค์ที่แผ่ละเมียนบอลเชื่อแผ่ละเมียนปอสมบอลอ้อสะอาดโดยเนี่ยสุขะก็สมเอาบ้านปอสมบอลอ้อให้กับบ้านสุขกายสบายจัดปละก็สมมีกำลังมอมูลนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเตตนันตรังธรรมังเตเสสามิตติបន្តទៅគឺយើងនឹងលើកយកធម៌មកសម្ដែងថ្វាយអស់លោកអ្នកជាព្រះដ៏មានបុណ្យគ្រប់ព្រះអង្គទាំងអស់ដើម្បីបំពេញកុសលនិងត្រាស់ដឹងហើយចុះធម៌ដូចជាឲ្យសូត្រថ្វាយថាចាត់តារោធម៌វិពោទាំងឡាយ4ប្រការហេតុអីបានជាយើងហើយត្រូវនឹងចង់បានធម៌4ប្រការនេះ4ប្រការនេះគឺជាធម៌នៃការត្រាស់ដឹងមកដោយបោះពួកនៃមនុស្សចឹងធម៌ត្រាស់ដឹង4ប្រការគឺ4ប្រការគឺអាយុនឹងនៅក្នុងឋានកណ្ដាលនឹងគឺត្រូវការអាយុនឹងឲ្យបានវែងចឹងយើងធ្វើម៉េចដើម្បីបំពេញនៅមហាកុសលនេះឲ្យបានអាយុនឹងវែងថិតថេរជាការទៀតទៅហើយអាយុនេះបើតាមការពិតទៅអស់លោកអ្នកគ្រប់ព្រះអង្គអាយុគឺសំដៅទៅយកតាពេលវេលាសំដៅយកពេលវេលាមួយគត់គឺសំដៅយកពេលវេលាមួយសំដៅយកពេលវេលាលើរូបកាយឆោមលោមពណ៌អញ្ចឹងបើកាលណាចូលសមាបត្តិគឺនិរោធទៅឬងាប់ទៅគេកំណត់ត្រឹមអាយុបានន័យថាមនុស្សហ្នឹងអាយុខ្លីដូចថាអាយុ100ឬក៏អីចឹងទៅអញ្ចឹងបានន័យថាមនុស្សហ្នឹងអាយុខ្លីដល់200អញ្ចឹងក៏គិតថាអាយុប៉ុណ្ណឹងទៅជាខ្លីអញ្ចឹងទៅឬក៏50 70 80អញ្ចឹងនៅក៏ដឹងថាអាយុនឹងខ្លីប៉ុន្តែដោយព្រះសម្មាសម្ពុទ្ធបច្ចុប្បន្នលោកបាន80ទុកសាសនាហ្នឹង5000យើងមិនមែនឲ្យឈ្មោះពុទ្ធហ្នឹងថាអាយុខ្លីទេអាយុ80ទេគឺឲ្យឈ្មោះថាអាយុ5000ឲ្យឈ្មោះព្រះហ្នឹងគឺព្រះហ្នឹងអាយុ5000ឆ្នាំណាចឹងមនុស្សហ្នឹងគឺអាយុហ្នឹងវែងឬក៏ខ្លីដែលយើងកំណត់ទៅអ្នកខ្លះអាយុបាន105ឬក៏90 80ចឹងទៅក៏ជានាមឈ្មោះកាលវេលាមួយដែរនាមឈ្មោះកាលវេលាហ្នឹងក៏ប៉ុន្តែអាយុនោះវាមានអាយុចេះទៀតវាមានអាយុរូបអាយុកាយអាយុវាចាអាយុចិត្តអញ្ចឹងចិត្តហ្នឹងក៏ត្រូវចិត្តអាយុវែងកាយហ្នឹងក៏ត្រូវកាយអាយុវែងវាចាក៏ត្រូវវាចាអាយុវែងកាយវាចាចិត្តអញ្ចឹងអ្នកទាំង3ហ្នឹងត្រូវអាយុព្រមគ្នាឲ្យត្រូវអាយុព្រមគ្នា អ
tớp hai thá ơi chỉ amata này à dụ prom khnia đôi chia kalpi au nâu nông than cha tổ maharijika manu để nâu nông than cha tổ maharijika à dụ sang kha kế cứ bị phẩm bay mơn nam lang tàu phẩm bay mơn nam nè class tiêu đa class phẩm 4 mơn nam 10 mơn nam và 20 mơn nam mỗi mơn nam mà san liên mơn nam ấy chẳng từ để tiêu đa nó miền ở dụ chơn chẳng từ hay đôi chỉ nâu không than cần đá ní miền này đi chỉ xây coi chỉ xa nó để lục ở dụ về chỉ amata chẳng từ hay hộp nó từ tua tiên nó là mặt đòn này mặt đòn nó cứ amata mòn cứ hộp là mặt đòn nó cứ phật tật đầu mía tận đầu prạ nó tận đầu sầm rạch hộp mặt đòn nó cứ amata mòn mình slap tái tu bay chỉ slap để tụ hút tao chỉ mò để dương thấu ở vô màu cỡ đẹp mà hai bà chị cột thấu vô một co sang và láng tra đăng nâng cả đôi có mò nó nửa nơi miên bình nhiên mò nó còn nơi miên bình nhiên hái sắp nơi miên bình nhiên thằng mò còn nơi miên bình nhiên nâng người nâng để múa bỏ ở đi chỉ xây có chỉ xa nó còn nơi miên bình nhiên nơi miên bình nhiên ở tầng con tái nơi ởក្នុងơiសម័យកាលដែលសម័យកាលហ្នឹងសម័យកាលរាជសីកុជសាហ្នឹងនៅបានជារាជសីកុជសាហ្នឹងដែលធំខំដេញឲ្យផឹកទឹកនឹងឲ្យអស់ផឹកទឹកដងមាសផឹកទឹកដងប្រាក់ផឹកទឹកដងឲ្យសម្រាប់នឹងឲ្យអស់មកពីរាជសីកុជសាទ្រង់ត្រាស់ដឹងនៅធម៌ទ្រង់ត្រាស់ដឹងនៅធម៌ថាបើសិនជាទុកទឹកនឹងទឹកដងមាសទឹកដងប្រាក់ទឹកដងសម្រាប់នឹងឲ្យនៅពពួកដែលអ្នកមានបាបទាំងឡាយប្រកាសជាមិនចង់ស្លាប់ទេត្រូវតាអើយមកផឹកទឹកនេះទាំងអស់ដើម្បីនឹងឲ្យពង្រីកអំណាចពង្រីកអធិពលរបស់ខ្លួននឹងឲ្យខ្លាំងនៅលើផែនដីឋានមនុស្សទេវតាឋានព្រះអិនឋានព្រះព្រហ្មនឹងខានឡើយចឹងក៏រាជសីកុជសានោះក៏ទទួលទានទឹកនោះឲ្យអស់សម្ដងទៅហើយសូម្បីតែមិនអស់នឹងក៏ដោយគូក្បង់ទឹកនឹងចេញបាចចោលទឹកនឹងក៏បាចចោលនៅពីពេញនឹងទីកន្លែងដែលចិត្តដងមាសដងប្រាក់ដងសម្រាប់នឹងដែរទឹកនឹងក៏គោកคล้ายទៅជាដុំថ្មពេលនោះព្រះអន្ធាតិរាជមកដល់សួរថាម៉េចមនាលរាជសីកុជសាជនឯងមិនក៏ដកដងទឹកក្នុងដងនេះអើយយកទៅជះចោលចឹងឲ្យដងជះចោលអស់លេងពីទឹកពីដងចឹងនៅតែសល់បន្ទុកឲ្យគេអ្នកក្រោយទទួលទានផងបរិភោគផងតម្រៃរាជសីកុជសាហ្នឹងក៏ថាមិនទុកទេខ្លាចមនុស្សអាក្រក់ហ្នឹងហូបទឹកនឹងទៅមានអាយុអមតៈចឹងទៅ
có băng trao lại tới bạn trung thuê vô đăng thả ô đi chơi say cô chơi xa nít thương thầm thầu chẳng có về nút bạn tria thì nó có thùng chia cò tất tầng bay po ní nâng khai nâng cục tao chuyện thmò trong miền bình nhiên là hốt sầm ráp nâng bộ mình nu nước nông sầm máy cal PSA mệt tây nâng miền nơi dịch đây chùm ràn chẳng có tất nâng có khai từ chia thmò miền po bay po nâng từ nơi sầm ráp tục nông cal nơi pre nước nu nước nông sầm nặng sasna pre PSA mệt tây nâng miền nơi dịch đây chùm ràn bạn nó trong miền Việt Trung rồi chùm luôn còn pơ chùm lót này phải bột và ăn để chia sẻ này và ăn thì từ đấy nữa miền là dụ còn pơ này chùm lót phải bột này tăng vì và bột môn mà là hốt ở ca này pre sẽ am biệt tây cho việc chăm sasana này tiết táo việt tàu chia còn pơ chùm lót này phải bột dụ về nè và ăn nắng chẳng có thùng chia có thùng chia có từ oi tục ở đây tực nắng cứ sầm rạp bộ phụ mình nu nâu nông sầm mai ca này pre sầm ma sam put pre se a mít tây nắng sầm rạp ở cuối tật nó tật chỉ tật bình nhiên nè chẳng âu màu ní có màu đám bay nừng bầm pin nơi mà hà của sal đôi chìa nơi nông sasana nâng dương nâng mau phnom đi chữ say cô chữ xa ní có dương màu vô nợ bình nhiên tật bình nhiên rồi bo rồi bo đầu mi tật bình nhiên rồi bo đầu người pra tật bình nhiên bo đầu sầm rạch hay tật bình nhiên ní nè khá ấp vô lê ấp vô thả bình nhiên nâng bom mà nụ sọc ngay nâng ban mau ẩm pi đi chạy xây cô chạy xa để có bóng bỏ trao chẳng tớ tức bình nhiên nó viên đại tam khi giò viên đại tam khi giò chẳng tớ có rồi khác của miền bình tức bình nhiên trở chẳng tớ khác của tức bình nhiên tích chẳng tớ từ tam ẩm pơ này tức bình nhiên nâng để co sang mau vì môn máu nó tao là nè khác đó của chạp và đệ son thị tức bình nhiên nâng mau và đệ son thị ban trơn chẳng tớ mà nước có biên bà nhà chlat viên vây trơn chẳng tớ đòi xa tại tức bình nhiên nâng cứ body shot nâng tớ và đệ son thị oi tớ chỉ mà nu hay tự nhiên khác có bài sai tới để san thị tôi chỉ sát ni sát nu chạm tổ ba thuê ba bộ ba tôi chỉ âu tu thoại giọng ngày nâng chẳng dương hộ còn lư đàm bay oi nè nâu nông sasna presea mì tây nâng
để bấm pin cô đau để dương tao chụp pré nó dương tự bấm pin cô đau nó chấm luôn bấm pel giang ở đầm bấm pin bấm pel giang nó ban sầm rạch ở tao chụp pré ban sầm rạch tao chụp pré nó dương thở bấm pin bút từ cách bấm pel giang ở môi dương nằm trong prong mà nu nó lơ phàn đây ní ở chật át chật là đôi kia tìm muối nè tìm mùi á dương trong phỏ mà nu nó ở miền chật là chật bò để sọt nó cứ tiền thoáng nó đôi kia chật đôi kia dương bút từ cách bọc ra sẽ mình thấy tìm mùi tí pi cứ chẳng ai mà núp nó đưa pan đây nữa nè miền po nó cứ po bỏ miền hai po đôi kia thật po bỏ nó cứ lương đôi kia thật tí pí rồi nhé tí bay ai mà núp nó đưa pan đây nó miền phục sầm bát cứ miền hộp mình không à cứ tí bấy cứ miền hộp để từ tua tiền bò được phốn ọt khoa nói tí bày tí buồn xong ở dương nừng tí bốn nừng dương nừng trong nừng phó mình nụ để nâu lơ pan đây nè cứ để hồ nâu lơ pan đây đi mình miên ca practicam một pi thiết từng vào môi lại mình miên ca practicam cứ ca ao tu ông pi thiết từng vào môi nó miên đầy tất lượng gió về tất về chan cứ practicam nó cứ phúc từng vào môi nó cứ mình ai thưa ba mình nữ nè chứ hai đây bạn dương tha phúc từng vào môi nó thưa ba mình nữ phúc từ môi thứ ba mình nước đôi chìa chùi tức đây đau khăn để chân tơ sọp bẹ sọp giang nắng o lúc nè ngày khói đăng này nắng tị buồn tị pram tật tiết nó cứ dương trang oi bỏ bộ này mình nước nó cứ bà co chỉ sọc tận mình miên hộp nè tị pram nó cứ cao máu nó cứ ót miên hộp kì ót chơi chui cặp pe ót chơi chui bể đâu ót chơi chui thlam ót chơi chui tự nôm ban tự nôm bể chim sát ca chui nâng máu mặn còn oi miến tì bể cần coi nhé cứ trăng oi mà nước cứ trăng mòn chiếc ti vào mũi trăng oi mà nước tầng o nâng tao chỉ thiết tầm mũi cột thiết nước tầm mũi chứ cứ thiết nước tầm môi cốt đang bị mình nuôi tê và đá ăn prom nó tao chỉ thiết mình nuôi tầm môi cốt rất ti bùng pal nó cứ trong ai mình nuôi hay dụ phòng bay mơn nam cứ trong ai mình nuôi hay dụ phòng bay mơn nam tớ pre trung sờ màu chiên tầng o pre trung sờ màu chiên tầng o nên phải ăn thìa thì đi nữa ao nó màu nó phun nè phun nắng cứ hai phun đi chỉ say cô chỉ xa ba phun đi chỉ say cô chỉ xa nôm đi chỉ say cô chỉ xa ao mà vô để tật ẩm đất nè tật ẩm đất nơi đầu mi tật ẩm đất nơi đầu pra tật ẩm đất nơi đầu người đây cái khác lâu mình đầu mía đầu prát đầu thầm rạch tức để đi chỉ xây chỉ xa bong bát cho để sau cho tua tiền mình nó của bong bát cho để sau mồ của bong bát cho và ăn ao vô vô để nhảy tức để cọ tới chỉ mò nó vô máu phần hộ toàn khơi nhé mình đang nơi thằng na bị bùa vì họp liên trên nam màu hái hiện đang thằng na thằng này tê phần dương phần đa sự than kia co than trong mày họ khơi trong đầm bay chỉ cá bớt đầm nụ hai vô máu vô mà thư sờ ròn co nè
ហើយពពួកមនុស្សទាំងអស់ទាំងក្មេងទាំងចាស់ទាំងក្មេងទាំងចាស់ទាំងអស់ហ្នឹងគឺយកមកធ្វើសរងកងកហើយឲ្យទាំងក្មេងទាំងចាស់ទាំងអស់ដាក់នៅសរងកងកយកធាតុទាំងហ្នឹងយកដាក់នៅសរងកងកហើយពេលព្រឹកឲ្យមើលព្រះអាទិត្យកុំឲ្យព្រឹកអីសោះពេលព្រឹកឲ្យមើលព្រះអាទិត្យពាក់នឹងសរងកងកហើយពេលព្រលឹមម៉ោង6ម៉ោង7អីហ្នឹងពេលព្រះអាទិត្យរះហ្នឹងពាក់នៅហើយពាក់ទឹកអមរិតដងមាសទឹកអមរិតដងប្រាក់ទឹកអមរិតដងហើយសម្រិតហ្នឹងយកទៅពាក់យកធ្វើសរងកងកហើយមើលទៅព្រះអាទិត្យមើលរហូតអ្នកនឹងអាយុវែងថាអញ្ចឹងប៉ិនដឹងភូតកុហកបោកប្រាស់អីក៏ឲ្យអត់ដឹងដែរសាក់លោទៅឲ្យមើលតែពេលព្រឹកទេអីឲ្យតែពេលព្រឹកមើលរហូតមើលហើយមើលមិនតែមើលពេលនោះធាតុទាំង3ហ្នឹងធាតុទាំង3ហ្នឹងវាគេហៅថាមើលគេហៅថាស្អីវានឹងប្រតិកម្មជាមួយពន្លឺនៅព្រះអាទិត្យធ្វើឲ្យមនុស្សយើងនោះអាយុវែងប្រាប់ថាអញ្ចឹងតែមិនដឹងជាភូតកុហកបោកប្រាស់ឯងក៏មិនដឹងដែរប៉ិនសាកលោទៅបើយើងរកអត់ដឹងហើយយកអត់ដឹងបើសិនជាយើងយកអត់ដឹងទឹកយកទឹកដប់ផឹកសិនតិចចឹងយើងត្រូវសាកលោទៅចាំមើលឪចង់ធ្វើចឹងដែរនឹងចង់ហើយកូនក្មេងក៏ដោយកូនក្មេងក៏ដោយចាស់ក៏ដោយត្រូវតែមើលនៅហើយពាក់ដាក់សរងកងកដងធាតុទឹកអមរិតដងមាសដងប្រាក់ដងសម្រាប់នឹងទៅហើយយើងនេះទៅហើយមើលព្រះអាទិត្យរាល់ព្រឹកមើលឲ្យមិនតែមើលណាថាអាយុមនុស្សហ្នឹងនឹងខាយឡើងវិញថាអញ្ចឹងអាយុវែងប្រាប់មកថាអញ្ចឹងនឹងប្រអិនប្រាប់ត្រង់ថាអ្នកទាំងអស់ហ្នឹងជឿមិនដឹងទេប៉ុន្តែអាយុខាយឡើងហ្នឹងដល់អ្នកជឿព្រះណាទុកវិញដល់អ្នកជឿព្រះហ្នឹងហើយនឹងប្រណិប័តព្រះហើយនឹងដាក់សរងកងកនៅនឹងនៅធាតុដងហ្នឹងមានថានឹងមានឆ្លាក់ចំពោះពពុទ្ធ7យ៉ាងតែមានប្រមាណអង្គទេបើសិនជាយើងរកបានថ្មទឹកអម្រឹតហ្នឹងក៏យើងនឹងយកទៅឆ្លាក់តែវាថាយើងនឹងឆ្លងកាត់សម្ពាធថ្មហ្នឹង7យ៉ាងឥឡូវហ្នឹងយើងចូលដល់7យ៉ាងហើយយើងបានមកដល់នេះហើយវាអាចមកដល់កន្លែងដែលត្រូវហើយដែលកន្លែងដែលនេះហ្នឹងកន្លែងដែលត្រូវហើយចូលមកដល់កន្លែងដែលរនៅហើយទឹកអម្រឹតថ្មដងថ្មទឹកអម្រឹតថ្មដងមាសទឹកអម្រឹតថ្មដងប្រាក់ទឹកអម្រឹតថ្មដងសម្រាប់នឹងឯងយើងនឹងព្យាយាមនឹងរកហើយយើងនឹងបើសិនជាយើងឲ្យមិននេះយើងនឹងព្យាយាមនឹងធ្វើទាំងអស់គ្នាយើងនឹងព្យាយាមសាកលោទាំងអស់គ្នានឹងទៅដូចថាមានត្រង់កងកដងមាសដងប្រាក់ដងសម្រាប់នឹងហើយយើងព្យាយាមនឹងមើលព្រះអាទិត្យទាំងអស់គ្នាពីព្រោះព្រះអាទិត្យនឹងហេតុអីបានត្រូវមើលព្រះអាទិត្យនឹងនៅពេលវេលាពេលព្រឹកហ្នឹង
ព្រះពោធិសត្វតួអង្គព្រះសម្មាសម្ពុទ្ធព្រះពោធិសត្វតួអង្គព្រះសិអាមិត្រីហ្នឹងណាពេលដែលយល់យកកំណើតគឺមកទល់កំណើតពេលឥឡូវនេះ18សែនកោដនៃកំណើតហើយជាកូនចៅរបស់ព្រះអាទិត្យទាំងអស់ពេលដែលព្រះអង្គទ្រង់សមាបត្តិក៏លោកនឹងត្រូវព្យាករនឹងព្រះអាទិត្យដែរព្យាករនឹងព្រះអាទិត្យទាំងអស់ពីព្រោះទឹកអមរិតនេះទឹកអមរិតដងមាសទឹកអមរិតដងប្រាក់ទឹកអមរិតដងសម្រាប់ដែលទាំង3ដងហ្នឹងគឺកាលពីមុនព្រះពោធិសត្វលោកជាកូនរបស់ព្រះអាទិត្យនិងព្រះច័ន្ទព្រោះព្រះអាទិត្យហ្នឹងជាឪពុកព្រះច័ន្ទជាម្ដាយព្រះអាទិត្យហ្នឹងជាឪពុកព្រះច័ន្ទហ្នឹងជាម្ដាយព្រះពោធិសត្វតួអង្គព្រះសិអាមិត្រីដែលបង្កើតព្រះសិអាមិត្រីដំបូងគេបំផុតដល់តែពេលព្រះអាទិត្យហ្នឹងនិងព្រះច័ន្ទហ្នឹងបានកូនមកមួយឈ្មោះពនាមថាបខណ្ឌរាជទេវបុត្រឈ្មោះខណ្ឌរាជទេវបុត្រហៅថារាជទេវបុត្រចឹងទៅរាជទេវបុត្រនេះពេលដែលចាក់មកពីគួរមេដាមកគឺតែងតែហោះជុំវិញដោយបរិជ្ជរតហោះជុំវិញនៃព្រះអាទិត្យនឹងនៃកង់ព្រះអាទិត្យនឹងហោះហើយពេលនោះក៏មានសត្វមួយឈ្មោះហៅថាសត្វទ្វេបាតហ្នឹងក៏បានឃើញព្រះអាទិត្យនឹងតាស្រឡាញ់ថ្ងៃណាមួយក៏ឃើញព្រះអាទិត្យនឹងមកក៏តែងតែយំស្រែកនឹងពេលនោះក៏រាជទេវបុត្រហ្នឹងក៏ឃើញសត្វហ្នឹងយកឲ្យយំមកព្រឹកចឹងក៏ជីបរិជ្ជរតជុំវិញនៃកង់ព្រះអាទិត្យហ្នឹងក៏ឃើញសត្វទ្វេបាតហ្នឹងសត្វជើងពីរហ្នឹងយំក៏មិនចូលចិត្តក៏ស្ដោះទឹកមាត់ភ័យដាក់ចឹងទៅចូលដល់ក្នុងមាត់កំពុងហាយំហើយចឹងណាក៏មានឫទ្ធិមានអំណាចអមតៈមកប៉ុន្តែរាជទេវបុត្រថាអ្នកឯងនឹងតាមបម្រើយើងពេលនោះសត្វហ្នឹងនៅអមតៈទល់លើសត្វស្វាហ្នឹងគេហៅឧខុងគេហៅស្អីគេខ្មែរហៅពីណូស្វាអត់ទេហនុមានហ្នឹងហៅហនុមានហៅខ្មែរហៅហនុមានហ្នឹងដែលខ្លាំងកកាហ្នឹងហនុមានអត់ស្លាប់ទេឥឡូវហ្នឹងហែមពេលហ្នឹងរងចាំជួយព្រះសិអាមិត្រីហ្នឹងហើយគឺនេះហ្នឹងគឺនឹងដោយសារផឹកទឹកមាត់ព្រះអាទិត្យផឹកទឹកមាត់របស់កូនព្រះអាទិត្យគឺជាកូនព្រះអាទិត្យហ្នឹងគឺរាជទេវបុត្រនឹងឯងចឹងពេលនោះក៏ធ្វើដំណើរមកលេងនៅក្នុងឃើញដុះផែនដីហ្នឹងផែនដីយើងនេះដុះរដេបដប់ដុះពេញទាំងអស់នៅពេញពិភពទាំងអស់ដុះដេបដប់
có ở khơi bay đông chứ đọc đẹp đọc bay đông chứ á có vô từ bọn sál vô từ bọc chẳng phôi chẳng tất đặt tặng mọi đạm mà phôi bọc lại môi tiếp bọc trước đặt tặng mọi đạm mà phôi bọc lại môi tiếp đặt tặng mọi đạm mà phôi chúng ta môi khai chiến đấu mi môi chiếc khai chiến đấuប្រាក់មួយទៀតខ្លាចជាដងសម្រាប់ទឹកដងនឹងអមតៈហ្មងទៅអ្នកណាទទួលទានបរិភោគអមតៈចំនួនមុននោះព្រោះយើងក៏មានកូនស្រីក៏មានកូនដែរដងសម្រាប់នោះជាដងកើតកូនប៉ុន្តែបើផឹកតែ3នឹងបញ្ចូលគ្នាបានអមតៈបើផឹកតាដងមាសក៏វាជាអត់អមតៈដែរគ្រាន់ថាមានកូនផឹកដងប្រាក់ក៏មានកូនផឹកដងហើយសម្រាប់ក៏មានកូនហើយបើសិនជាស្រីផឹកទៅមានកូនមកសុទ្ធតែស្រីហ្មងបើប្រុសផឹកទៅមានកូនមកសុទ្ធតែប្រុសហ្មងចឹងបើសិនជាយើងផឹកទឹកម្ដងមាសកើតមកប្រុសមានកូនមកប្រុសផឹកទឹកម្ដងប្រាក់មានកូនមកស្រីបើផឹកទឹកម្ដងហើយសម្រាប់ហ្នឹងកូនមកខ្ទួយមិនមែនស្រីមិនមែនប្រុសចឹងអាពូជម្បូរហ្នឹងវាតាំងពីមុនមកមានខ្ទួយមានប្រុសស្រីហ្នឹងដល់ហើយគេអ្នកណាប្រុសគេដឹងថាផឹកទឹកម្ដងមាសទៅហើយអ្នកណាស្រីគេដឹងផឹកទឹកម្ដងប្រាក់ទៅហើយអ្នកណាខ្ទួយគេដឹងថាផឹកទឹកម្ដងខ្ទួយតពីម៉ែឪគេចឹងទៅផឹកទឹកចឹងទៅដល់ពេលក្រោយមកនេះបាចោលទៅហ្នឹងបានអស់ទឹកហ្នឹងផឹកទៅតែវាមានអំបោពូជនឹងមកមានប្រុសស្រីខ្ទួយចឹងរហូតទល់សពថ្ងៃហ្នឹងដល់មានវិញ្ញាណទឹកវិញ្ញាណហ្នឹងណាទៅយើងនិយាយបកទៅព្រះអាទិត្យវិញកូនព្រះអាទិត្យព្រះសិអាមិត្រីកូនព្រះអាទិត្យទៅព្រះអន្ធាតិរាជលោកថាទឹកអមរិតនេះជាទឹកអមរិតរបស់ព្រះអាទិត្យពួកមនុស្សម្នាផងទាំងឡាយយុខ្លីណាស់ដោយសារតែធាតុទាំង4នេះបំផ្លាញធាតុទាំង4យើងនេះបំផ្លាញធ្វើឲ្យមនុស្សយុខ្លីណាទៅដល់សំណាក់សាសនាព្រះសិអាមិត្រីទៅមនុស្សអាយុវែងវិញដោយគេជឿទៅលើទឹកវិញ្ញាណដែលកក់ទៅជាថ្មកើតបានពីដងមាសដងសម្រាប់ដងប្រាក់នេះគេយកមកធ្វើស្រោមកងកពាក់ហើយគេមើលទៅព្រះអាទិត្យឃើញទេមើលទៅព្រះអាទិត្យពីប្រតិកម្មទាំងពីរហ្នឹងធ្វើឲ្យមនុស្សហ្នឹងអត់មានជំងឺប៉ុន្តែបើភូតកុហកបោកប្រាស់ទៅតាមប្រអិនទៅភូតកុហកទៅតាមប្រអិនទៅហើយយើងអត់ដឹងថាមិនដែរប៉ុន្តែយើងចង់ប្រសោតសាកលោទៅយើងនិយាយជាសាធារណៈចឹងហ្មងទៅដល់តែពេលហ្នឹងទៅក៏យើងវាប្រតិកម្មជាមួយនឹងព្រះអាទិត្យហ្នឹងក៏ប្រតិកម្មជាមួយនឹងព្រះអាទិត្យចឹងទៅក៏វាអត់មានរោគមនុស្សតែអត់រោគអាយុវែងតែឈឺច្រើនអាយុខ្លីឲ្យតែមនុស្សណាឈឺច្រើនមើលមួយឆ្នាំក្រោយទៅមើលឡើងស្គាល់បាត់ឡើងពីចាស់ចឹងទៅក្មេងគេថាវាចាស់ដែរបើសារអីដោយសារឈឺច្រើនពេកឆាប់ស្កើឆាប់ចាស់ឆាប់ទ្រុឌទ្រោមឆាប់អីទាំងអស់ដល់តែយើងពាក់យកអាហ្នឹងធ្វើស្រងកងកពាក់យើងមើលទៅពាក់ព្រះអាទិត្យមើលរាល់ព្រឹកឆ្លៀតទៅឆ្លៀតតិចទៅធ្វើការរវល់មិនក៏មើលព្រះអាទិត្យ5នាទី10នាទីពេលរះហ្នឹងទៅសម្លឹងកំព្រិចសម្លឹងអីមិនសម្លឹងប្រអិន5មកទៅចឹងប៉ុន្តែឲ្យមានអដេញស្រងកងកនោះពាក់នឹងខ្លួនចឹងដល់ហើយយើងមើលទៅព្រះអាទិត្យទៅវាកើនធម៌ពលយើងកើនកម្លាំងអត់មានរោគអាយុយើងកើនខៃឡើងហើយប៉ុន្តែមើលទៅតើមានទឹកអមរិតទាំង3នេះណាដុំទឹកអមរិតទាំង3នេះគឺស្រងកងកពាក់ហើយអ្នកទាំងអស់ហ្នឹងជាអ្នកចូលក្នុងសាសនាព្រះសិអាមិត្រីហើយ
តាពាក់តាយកទឹកអម្រឹតហ្នឹងពីព្រោះទឹកមាត់របស់ព្រះតអាមេត្រីណាព្រះតអាមេត្រីជាកូនព្រះអាទិត្យកូនព្រះច័ន្ទហ្នឹងចឹងហើយទឹកមាត់ហ្នឹងអាហ្នឹងទឹកមាត់10ដាក់ក្នុងដងហ្នឹងតែយកអាដេញតំបងសិលយកបុកហ្នឹងធ្វើហ្នឹងចឹងហើយជាដងបោះនេះហ្នឹងដងបោះអើយព្រះកូនព្រះអាទិត្យហ្នឹងថារីកទេវតាហ្នឹងកូនទេវតាកូនបោះព្រះអាទិត្យហ្នឹងគឺរីកទេវបុត្រហ្នឹងណាអញ្ចឹងប្រហែលជាយល់ហើយដែលយើងបានសម្ដែងកាត់ខ្លីចោះទូថ្វាយអំពីរឿងដើមហេតុដើមចំដែលកើតផែនដីកើតមនុស្សអាយុវែងមនុស្សអាយុខ្លីដោយសារអីចឹងទៅណាអញ្ចឹងយើងរករឿងមួយឃើញយើងរកមនុស្សអាយុវែងឃើញបើសិនជាយើងពាក់ចឹងទៅមើលព្រះអាទិត្យចឹងទៅអាយុវាកើនឡើងវាលែងឈឺមែនយើងត្រាក់ដឹងហើយធម៌យើងបានសម្រេចធម៌មួយបើសិនជាបានសម្រេចធម៌មួយហ្នឹងអាធម៌ទាំងអស់វាសម្រេចទាំងអស់ហ្នឹងធម៌ទាំង7ហ្នឹងវាត្រូវសម្រេចទាំងអស់ឲ្យតែសម្រេចធម៌មួយហ្នឹងចឹងអាធម៌7ហ្នឹងវានឹងសម្រេចអូតូម៉ាទិកហ្មងវាសម្រេចឡើងកើនឡើងដោយឯងត្រូវយើងឲ្យសម្រេចធម៌មួយហ្នឹងសោះអញ្ចឹងជាពុទ្ធកិច្ចរបស់ព្រះពុទ្ធតួអង្គសម្មាសម្ពុទ្ធព្រះសិអាមេត្រីហ្នឹងគឺមានប៉ុណ្ណឹងក៏យើងនឹងនៅសំខាន់ហ្នឹងយើងអត់ទាន់ចឹងយើងនៅសំខាន់យើងអីព្រមតាន់ឃើញយើងព្យាយាមរកទៀតរកអីលែងដងមាសដងប្រាក់ដងនេះហ្នឹងអញ្ចឹងក៏សន្មត់ថាចប់ទៅនៅពេលវេលាដើររកទៀតហើយរៀងហេវបាយនេះម៉ោងរៀងច្រើនដែរហ្នឹងព្រឹកមិញហ្នឹងមុនចូលមកហ្នឹងសម្ដែងធម៌នៅហើយញោមរាលញោមសំណាងណោះទៅសម្ដែងធម៌នឹងទៀតតន់ចប់ស្មាននៅសម្ដែងថ្ងៃនេះណោះដល់ថ្ងៃអាទិត្យស្រុកខ្មែរថ្ងៃទី20ហ្នឹង22ឲ្យខំមកភ្នំចឹងទៅអញ្ចឹងមុនចប់ធម៌ហ្នឹងក៏ប្រម៉ែប្រមូលបុណ្យកុសលនេះថ្វាយទៅដល់កូនចៅជាព្រះដ៏មានបុណ្យដែលឈរនឹងនៅក្នុងសាសនាព្រះសិអាមេត្រីឲ្យបានទៅជាព្រះគ្រប់ព្រះអង្គហើយយ៉ាងសង្កបេនសម្មតាធម៌ទេសនាដោយសង្ខេបខ្លីកុសលមត់ថាចប់តែប៉ុណ្ណេះឯងអេវ៉ាំងយ៉ាសិនជាវត្ថុស័ក្តិសិទ្ធិនៅកន្លែងណាឃើញចឹងទៅនេះហ៊ុនស្អែកឈើចងយ៉ាជើ
chọn ăn hey khơi ao vậy hey nhôm xe ní khơi được ta hey nhôm đá nó khơi vậy thằng đậu á thằng ông ọt ní ớtนี่คือหาท่านดอกเมียนดอกไอ้ดอกเมียนดอกแผ่นดอกไอ้ไอ้ที่มันเล็ดบานสำรัดเจ้านะคนปนังอ่ะเจ้าหายเนี่ยสะโลมันเนี่ยตอนหลายเรื่องแช่เดี๋ยวผมล้วนไอ้คลาเต้าเนี่ยให้เนี่ยปนังนั่งเจ้าหายส่วนละเอ้ยนะchẳng ở lúc nè chỉ bé đầm miền bон của ông thằng o để lô của phong tốt thép ní cứ dương máu lại ní chỉ lại đài lời đi chỉ xây coi chỉ xa nữa cứ che tận đất chào che tận đầu miền đầu phèn đầu đất nó chào hay lại thì chia tận đất nó chẳng dương trong màn đầu nắng tầm bay hậu năng thì chẳng họ năng ấy họ ấy họ tức đặt năng tức đặt để dương khai tới chỉ thmo để dương vô từ thường rằng còn nữa chẳng ấy xong ở lúc nè con trai của ông thằng o ở sốt thoa nó nông sầm nát sát na bia sa mệt trái thằng ở cái nàyอิเตเปเตียนบารมัยเปรียเสอาเมตรัยเมตราการุณามุตุตาไปคาปุกนโกสารสัมปันนอยเตเปเศร้าแปกเวียเตเปเตียนอุปบารมัยเมตรัยเมตราการุณามุตุตาไปคาปุกนโกสารสัมปันนอยเตเปเศร้าแปกเวียเตเปเศร้าแปกเวียเตเปเศร้าแปกเวียบารมัตบารมัยเปรียเสอาเมตรัยเมตราการุณามุตุตาไปคาปุกนโกสารสัมปันนอยเตเปเศร้าแปกเวียเตเปสัลบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตไปสาวแพกเวียไอเตไปสัลอุปบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตไปสาวแพกเวียเตไปสัลบารมัตบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตไปสาวแพกเวียนี่ก็แม่บารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปนี่ก็แม่อุปบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปนี่ก็แม่บารมัตบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปปัญญาบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปปัญญาอุปบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปปัญญาบารมัตบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปสัจจะบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปสัจจะอุปบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปสัจจะบารมัตบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปนี่ก็แม่บารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปอุปเปคาอุปบารมัยเปรียสอาเมตรัยเมตราการุณามุตุตาไปข้าพเจ้าโกศลสัมปันนอยเตเปสาวแพกเวียเตเปนี่ก็แม่บารมัตบารมัย
ព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិឧបេខាបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិបងណាមិនភ្លេចធัวបានហត់ពេកអីពេតេបិឧបេខាឧបរមីមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិឧបេខាបរមត្តបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាឧបេខាបគុណកុសលសម្បណ្ណតិបិសោភគវិអីតេបិមេតាបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាបគុណកុសលសម្បណ្ណតិបិសោភគវិតិបិមេតាឧបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិមេតាបរមត្តបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិទុសៈបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិទុសៈអបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិទុសៈបរមត្តបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិអេតេបិសមត្តੰបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិបិសមត្តੰឧបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិសមត្តੰបរមត្តបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិបិយោករោបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិតិសម្បរមីទាំងអស់ទាំង18សែនកោតបរមីពេញបរមីដល់កូនចៅជាស័ក្តិសិទ្ធិផានទឹកផានដីផានភ្លើងផានខ្យល់នៅមានអំណាចបុណ្យនេះក្នុងការថ្វាយជាអមតៈចាស់សមនុមោទនាហើយហត់ណាស់ចុះមកអស់គ្នាមកជួយរកអរហង្គបរមីព្រះសិអាមេត្រីមេត្រាករុណាមុទតាបេខាបគុណកុសលសម្បណ្ណតិបិសោភគវិអរហង្គឧបបរមីព្រះសិអាមេត្រីមេត្រាករុណាមុទតាបេខាបគុណកុសលសម្បណ្ណតិបិសោភគវិអរហង្គបរមត្តបរមីព្រះសិអាមេត្រីមេត្រាករុណាមុទតាបេខាបគុណកុសលសម្បណ្ណតិបិសោភគវិសម្មាសម្ពុទ្ធោបរមីព្រះសិអាមេត្រីមេត្រាករុណាជាប់មកមុទតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិចរណសម្មាសម្ពុទ្ធោឧបបរមីហើយឧបបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិសម្មាសម្ពុទ្ធោបរមត្តបរមីព្រះសិអាមេត្រីមេត្រាករុណាមុតាបេខាគុណកុសលសម្បណ្ណតិបិសោភគវិមុនម៉ែនេះហើយបាទប៉ុណ្ណឹងមកណា
dễ đợi mình này để hồ bờ khơi hả ngọt quá cái đó cả lá chế mình đang thấu anh đi bị chè ngọt hơi anh họ đắng này như bị đôi cái này về đắt mưa mà đôi vậy này ngọt cái bọc món này ngọt ngọt đôi gì thì hồ một thứ với cả năng là quái tranh nhận ó nắng quái rất khơi váy vô mơ nè được vải với tranh chẳng cái cho luôn ngọt hơi như bị đôi tôi nhìn ngọt và nó vải tranh được nên ngọt hơi sẽ lọm hơi nó gồm khơi với ma gồm khơi như này hay thật à thì chế đó là thật thằng thà như khăn nông rồi mày anh đang chơi tự ngọt hơi khó khăn đai thì chắc là nó vải tại dùng vô ai dùng một vải vậy chắc cũng on anh đi bán tôi lặng thử phe tha miên phe phẩm pal miên phe phẩm pal po phe pal po pe môn pal này pal po pal po này môn pal nó đó hai dương tầm mưa mà ta lên dương quẹt bàn nó hoặc lại nó bài bài gì ạ miên phe trăm tầm mưa nông năng Kasa Potyang Ratninam Gravmi, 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 Kasa Potyang Ratninam Gravmi. Jadi poa ada no so poa poa pusat ini mau oke tắt đó miền